បាទជំរាបសួរអ្នកនរគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយដើម្បីធ្វើការចែកម្លែកអ្នកគ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ Excel អញ្ចឹងនៅក្នុងវីដេអូរបស់ខ្ញុំថ្ងៃនេះទាក់ទងជាមួយនឹងការប្រើប្រាស់រូបមន្តសាមីអញ្ចឹងខ្ញុំជឿថាបងប្អូនខ្លះក៏គាត់បានស្គាល់ខ្លះហើយទាក់ទងជាមួយនឹងរូបមន្តសាមីហើយបងប្អូនខ្លះទៀតក៏គាត់អត់ទាន់បានស៊ីជម្រៅទាក់ទងរូបមន្តនេះដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកឧទាហរណ៍មួយដែលទាក់ទងជាមួយនឹងរូបមន្តសាមីមកធ្វើការបង្ហាញជូនបងប្អូនទាំងគ្នាអញ្ចឹងរំហាត់របស់យើងថ្ងៃនេះមានន័យថាខ្ញុំនឹងធ្វើការបូកចំណូលទៅតាមត្រីមាននីមួយៗអញ្ចឹងនៅក្នុងតារាងរបស់ខ្ញុំមានជាប្រភេទតំណែងជា date មានជាថ្ងៃខែទី2គឺចំណូលទី3គឺ quarter ឬក៏ត្រីមានត្រីមាសទី1ទី2ទី3ទី4អញ្ចឹងនៅក្នុងលំហាត់នេះមានន័យថាយើងចង់ដឹងថាចំណូលរបស់យើងនៅក្នុងត្រីមាសទី1យើងបានចំណូលម៉ានត្រីមាសទី2យើងបានចំណូលម៉ានត្រីមាសទី3យើងបានចំណូលម៉ាននិងត្រីមាសទី4យើងបានចំណូលម៉ានអញ្ចឹងយើងដឹងថាមួយត្រីមាសវាមាន3ខែត្រីមាសទី1ពីខែមករាទៅដល់ខែមីនាត្រីមាសទី2ពីខែមេសាទៅដល់ខែមិថុនាត្រីមាសទី3ចាប់ពីខែកក្កដារហូតដល់ខែកញ្ញានិងត្រីមាសទី4ចាប់ពីខែតុលារហូតដល់ខែធ្នូអញ្ចឹងត្រីមាសទី1យើងតំណាងឲ្យលេខ1ត្រីមាសទី2យើងតំណាងឲ្យលេខ2ត្រីមាសទី3យើងតំណាងឲ្យលេខ3ត្រីមាសទី4យើងតំណាងឲ្យលេខ4អញ្ចឹងមានថាទាំង4ត្រីមាសហ្នឹងវាស្មើនឹងមួយឆ្នាំអញ្ចឹងនៅក្នុងទិន្នន័យរបស់យើងមានក៏មានប្រភេទទិន្នន័យចំណូលរបស់យើងចាប់ពីខែទី1រហូតដល់ខែទី12នេះជាប្រភេទ quarter របស់យើងចាប់ពី quarter ទី1រហូតដល់ quarter ទី4បាទអញ្ចឹងក៏មកកាត់ពេលយូរយើងចូលទៅមើលពីរបៀបកណនីទាំងអស់គ្នាអញ្ចឹងនេះគឺជាresult របស់ខ្ញុំដែលខ្ញុំចង់បង្ហាញតកតងជាមួយនឹងថាត្រីមាសទី1របស់ខ្ញុំហ្នឹងយើងចំណូលបានបាទអញ្ចឹងដើម្បីឲ្យប្រើប្រាស់រូបមន្តសាមីបានអ្នកនរឲ្យធ្វើការចុចពាក្យថា smile ហើយវាយពាក្យសាមីហើយធ្វើការបែបបួនមកចោលមកអញ្ចឹងកន្លែងនេះអ្នកនរគ្នាប្រកាសជាឃើញពាក្យថា rain នេះអញ្ចឹងមានថា rain កន្លែងនេះមានថាយើងយក rain មួយដែលត្រូវជាមួយនឹង criteria របស់យើងឬក៏លក្ខខណ្ឌរបស់យើងអញ្ចឹងមានថា rain នេះមានថាយើងផ្ដោតទៅលើត្រីមាសអញ្ចឹងcriteria របស់យើងឬក៏លក្ខខណ្ឌរបស់យើងធ្វើការ select ទៅលើ range ត្រីមាសរបស់យើងយើងធ្វើការ select នេះមកយើងធ្វើការ comma មួយមកចឹង criteria គឺជាលក្ខខណ្ឌចឹងមានន័យថាលក្ខខណ្ឌនេះគឺយើងចង់បានមានន័យថាយើងចង់បូកចំណូលរបស់យើងទៅតាមត្រីមាសចឹងយើងវាមានក្នុងមួយឆ្នាំយើងមាន4ត្រីមាសអញ្ចឹងត្រីមាសទី1ទី2ទី3ទី4ចឹងអាហ្នឹងយើងដាក់លក្ខខណ្ឌមកអញ្ចឹងបើថាយើងចង់បូកត្រីមាសទី1យើងចុចលេខ1មកយើង select F5 នេះមកហើយធ្វើការចុចសញ្ញាcomma មួយមកហើយយើងធ្វើការទៅរកទិន្នន័យដែលយើងចង់បូកចឹងដោយសារតែយើងនៅក្នុងរូបមន្តរបស់យើងចង់ធ្វើការបូកទៅលើប្រភេទចំណូលរបស់យើងយើងធ្វើការ select ចំណូលរបស់យើងមកយើង select មកចាប់ពីខែទី1រហូតដល់ខែទី12នេះមកដល់ពេលដែលយើង select រួចយើងធ្វើការបិទមកចាប់មកវិញហើយធ្វើការ check enter អញ្ចឹងមានន័យថាអ្នកនរនេះប្រកាសជាឃើញមានន័យថាត្រីមាសទី1យើងរកចំណូលបាន4800រៀលអញ្ចឹងអ្នកនរនេះធ្វើការទាញមកអានេះត្រីមាសទី2ត្រីមាសទី3ត្រីមាសទី4ខ្ញុំធ្វើការ format ពណ៌ឲ្យវាមើល insert ពេកមកអញ្ចឹងអ្នកនរគ្នាបានឃើញមានន័យថាត្រីមាសទី1យើងរកចំណូលបាន4800ត្រីមាសទី2យើងរកចំណូលបាន6500ត្រីមាសទី3យើងរកបាន8400និងត្រីមាសទី4យើងរកបាន21000អញ្ចឹងបើយើងសរុប
channel bộ dương tầng buôn trì miền máu dương khơi ta channel sập bộ dương cứ buôn mến trầm pi rồi dương dương xả mở tiếng chuột mới tha tên này bộ dương cứ thật à cho mình hà tên này bộ dương không mà năm cứ buôn mến trầm pi rồi được nè cho mình hà tên này bộ dương thật này chứ mình hà anh ấy cứ chưa lập bị con cá kẻ nhớ tại tao cho môi nông channel tới tạm three minute môi nông môi Jeng video bộ nhóm comment đặt bản năng tế hay cái số mà con đã đặt nét để bàn thử cả tam đàn video bộ nhóm tăng bị đảm bảo đó chọc hay bà cái này mình cũng host con rồi có biết bích hạt chế tên nào mỗi có số cả chia sẻ bị bọn phô đọc để bằng đại số mà con